ន់ទឹកភ្លៀងកំពុងលិចលង់ក្រុងព្រះសីហនុកន្លែងខ្លះអណ្ដែតឡាននិងកន្លែងខ្លះទៀតលិចត្រឹមទ្រង់មនុស្សសហការឧបត្ថម្ភដោយសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថៃរក្សាសក់កុងហ្វូឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាវិតវីជាផលិតផលគ្រឿងបរិការទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យផ្សារអូឡាំពិកស៊ុបផាម៉ាតមានទំនិញជាច្រើនមុខសម្រាប់តម្រូវការប្រចាំថ្ងៃរបស់លោកអ្នកទឹកដោះគោប៉ាឆុងផលិតពីទឹកដោះគោសុទ្ធ 100% ម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អបើគម្របអាដេឆ្នាំអស្ទែអាដេឆ្ងាញ់ចែកច្រើនចែកពិតយ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នក Viger ជា idol របស់លោកអ្នករហូតមកទល់ព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2019នេះចំនួនទឹកភ្លៀងដ៏អាក្រក់បានធ្វើឲ្យទីក្រុងព្រះសីហនុលិចលង់ស្ទើរគ្រប់កន្លែងខ្លះអណ្ដែតឡានតែម្ដងកន្លែងខ្លះទៀតលិចត្រឹមទ្រង់មនុស្សសូម្បីតែម៉ូតូទុកក្នុងផ្ទះក៏លិចអស់សាលតែក្បាលម៉ូតូនិងកញ្ចក់តែប៉ុណ្ណោះសូមបញ្ជាក់ផងដែរថាកាលពីយប់ថ្ងៃទី8ខែសីហាឆ្នាំ2019ហើយរហូតមកទល់នឹងព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2019នេះភ្លៀងនៅតែបន្តធ្លាក់តិចច្រើនតាមពេលវេលាក្នុងនោះតំបន់ទំនាបមួយចំនួនដែលមានទឹកលិចតាំងពីយប់មកនោះក៏នៅមិនទាន់ស្រកចុះនៅឡើយនោះទេមិនមានសេចក្តីរាយការណ៍ពីមនុស្សរងគ្រោះថ្នាក់នោះទេប៉ុន្តែបើយោងតាមរបាយការណ៍បាក់ធម្មពីសមត្ថកិច្ចមូលដ្ឋានក៏ដូចជាពលរដ្ឋផ្ទាល់បាននិយាយថាទ្រព្យសម្បត្តិជាច្រើននៅតាមផ្ទះប្រជាពលរដ្ឋនិងផ្លូវសាធារណៈខ្លះទៀតបានរងការខូចខាតហើយនៅព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2019នេះឯកឧត្តមគួចចម្រើនអភិបាលខេត្តព្រះសីហនុមិនបង្អង់យូរនោះទេបានដឹកនាំមន្ត្រីមកពិនិត្យមើលស្ថានភាពទឹកជំនន់ទាំងមេកំពង់ភ្លៀងធ្លាក់សស្រេចដើម្បីរកវិធានការដោះស្រាយដែលបញ្ហាទឹកជំនន់នេះកំពុងក្លាយជាក្តីបារម្ភរបស់ប្រជាពលរដ្ឋនាងខ្ញុំអាចស្រីនៅប្រកាសវិទ្យា TVB 99វិនិតិសហការឧបត្ថម្ភដោយ Viger ជា idol របស់លោកអ្នកសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថៃរក្សាសក់កុងហ្វូឡុងជានិមិត្តសញ្ញាបរិការទូរស័ព្ទឈានមុខគេនៅកម្ពុជាបើគម្របអាដេឆ្នាំអស្ទែអាដេឆ្ងាញ់ចែកច្រើនចែកពិតវិតវីជាផលិតផលគ្រឿងបរិការទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យផ្សារអូឡាំពិកស៊ុបផាម៉ាតមានទំនិញជាច្រើនមុខសម្រាប់តម្រូវការប្រចាំថ្ងៃរបស់លោកអ្នកម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទឹកដោះគោប៉ាឆុងផលិតពីទឹកដោះគោសុទ្ធ 100% យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកទាញយក One FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស